ជំពូកទី45វត្តពពារាមរបស់នាងវិសាខាឆ្នាំក្រោយមកទៀតព្រះពុទ្ធយាងត្រឡប់ទៅគង់ចាំព្រះវស្សាទី20នៅវត្តចេតពុនរបស់អនាថបណ្ឌិកសេដ្ឋីវិញពេលនោះព្រះដ៏មានព្រះភាគគម្រប់ព្រះជន្ម51ឆ្នាំព្រះបាទបសេនតិកោសលសពព្រះហឫទ័យយ៉ាងខ្លាំងកាលទ្រង់បានជ្រាបថាព្រះពុទ្ធត្រឡប់មកគង់ចាំព្រះវស្សានៅវត្តចេតពុននេះព្រះរាជាបាននាំព្រះញាតិវង្សានុវង្សទៅថ្វាយបង្គំព្រះដ៏មានព្រះភាករួមទាំងព្រះមហេសីទី2ព្រះនាងវាសភៈខត្តយានីនិងជារាជបុត្រទាំង2អង្គគឺព្រះអង្គម្ចាស់វិឌូរភៈនិងព្រះនាងកញ្ញាវជិរៈព្រះមហេសីទី2របស់ព្រះអង្គក៏ជាត្រកូលសក្យៈដែរបន្ទាប់អំពីព្រះបាទបសេនតិបានក្លាយជាឧបាសករបស់ព្រះពុទ្ធជាច្រើនឆ្នាំមកទ្រង់បានបញ្ជូនកណៈប្រតិភូមួយរូបឲ្យទៅចងស្ពានមានមេត្រីជាមួយនឹងរាជធីតានៃសក្យៈត្រកូលព្រះបាទមហានាមក៏លើករាជធីតាដ៏មានរូបសម្ផស្សព្រះនាងវាសភៈកត្តយានីថ្វាយមកដល់ព្រះបាទបសេនតិកោសលព្រះបាទបសេនតិកោសលមិនដែលខកខាននៅការស្ដាប់ព្រះធម្មទេសនារបស់ព្រះពុទ្ធមួយដងសោះឡើយក្នុងពេលកាន់ព្រះវស្សា3ខែនេះមនុស្សនាំគ្នាមកស្ដាប់ព្រះពុទ្ធសំដែងព្រះធម្មទេសនាបានកើនច្រើនឡើងច្រើនឡើងជាលំដាប់ឧបាសិកាថ្មីម្នាក់ដែលបានជួយឧបត្ថម្ភយ៉ាងសកម្មបំផុតគឺនាងវិសាខានាងវិសាខាបានប្រគេននៅដីព្រៃមួយកន្លែងដ៏ធំនិងដ៏ត្រជាក់នៅពីខាងកើតក្រុងសាវត្ថីដល់ព្រះភិក្ខុសង្ឃដើម្បីធ្វើជាវត្តដោយមានការជួយជ្រោមជ្រែងអំពីសំណាក់មិត្តភក្តិផងនាងវិសាខាសង់បានសាលាសមាធិមួយសាលាទេសមួយនិងកុដិជាច្រើនទៀតដោយមានការប្រគេនយោបល់អំពីសំណាក់ព្រះសារីបុត្រអារាមថ្មីនេះត្រូវបានដាក់ឈ្មោះថាអោឈានបោពាឬពពពារាមសាលាទេសស្ថិតនៅចំកណ្ដាលវត្តនោះក៏បានដាក់ឈ្មោះថាវិសាខាសាលានាងវិសាខាកើតនៅក្រុងភក្ទវិយៈស្ថិតនៅក្នុងព្រះរាជាណាចក្រអង្គៈនាងជាបត្រីរបស់កហបតីម្នាក់ឈ្មោះធនញ្ញៈសេដ្ឋីមានរូបរាងស្អាតជាបញ្ចកល្យាណីមានកម្លាំងស្មើនឹងដំរីសា5ជាអ្នកមានបញ្ញាច្រើនបានសម្រេចសោតាបត្តិផលតាំងពីអាយុ7ឆ្នាំពេលនាងគម្រប់អាយុ16ឆ្នាំត្រូវបានមាតាបិតារៀបចំឲ្យមានគូស្វាមីឈ្មោះបណវឌ្ឍនកុមារដែលត្រូវជាបុត្ររបស់សេដ្ឋីក្នុងក្រុងសាវត្ថីឈ្មោះមិគិរៈសេដ្ឋីបណវឌ្ឍនកុមារជាអតីតសិស្សនិគន្ធនាដបុត្រមិនដែលបានជួបជាមួយនឹងព្រះពុទ្ធទេប៉ុន្តែដោយសារការបូជាដ៏មោះមុតរបស់នាងចំពោះព្រះធម៌នាងវិសាខាបានធ្វើឲ្យត្រកូលស្វាមីមានមិគិរៈសេដ្ឋីជាបិតាក្មេជាដើមដែលជាអ្នកមច្ឆាទិដ្ឋិត្រឡប់ជាសមាទិដ្ឋិវិញនាងវិសាខាមានកូននិងចៅច្រើនណាស់គឺកូនប្រុស10
កូនស្រី10បណ្ដាកូនប្រុសស្រីទាំងអស់នោះកូនម្នាក់ម្នាក់មានកូនប្រុស10កូនស្រី10ទៀតបណ្ដាចៅប្រុសស្រីទាំងអស់នោះចៅម្នាក់ម្នាក់មានកូនប្រុស10កូនស្រី10បន្តទៅទៀតរួមកូនចៅទាំងអស់8420នាក់នាងវិសាខាមានអាយុ120ឆ្នាំហើយក៏នៅតែក្មេងនិងស្អាតស្មើនឹងចៅទួតស្រីអាយុ16ឆ្នាំនាងវិសាខានិងមិត្តភ័ក្តិរបស់នាងម្នាក់ឈ្មោះសុពេយៈឧស្សាហ៍ទៅថ្វាយបង្គំព្រះសាសនានៅក្នុងវត្តពពារាមព្រមទាំងបានប្រគេននៅស្បង់ចៃពរថ្នាំសង្កូវកន្សែងងូតដល់ភិក្ខុនិងភិក្ខុនីផងនាងក៏បានឧបត្ថម្ភដល់ភិក្ខុនីបជាបតីគោតមីផងដែរគឺនាងបានសង់អគារសម្រាប់ភិក្ខុនីធ្វើធរនៅមាត់ទន្លេគង្គានាងវិសាខាជាអ្នកជួយឧបត្ថម្ភដល់ភិក្ខុនីយ៉ាងខ្លាំងក្លាបំផុតទាំងខាងសម្ភារៈទាំងខាងចិត្តគំនិតជាញឹកញយណាស់ដែលនាងយកសេចក្តីមេត្តាករុណារបស់នាងផ្ទាល់ទៅប្រើសម្រាប់ជួយផ្សះផ្សានៅចំនួនកំពេចកំពុកដែលកើតមានឡើងនៅក្នុងរង្វង់ភិក្ខុនីនាងវិសាខាជាពុទ្ធុបត្ថាយិកាបានជួយឧបត្ថម្ភទំនុកបំរុងភិក្ខុសង្ឃហើយក៏បានបរិច្ចាគគ្រឿងសម្លៀកបំពាក់របស់នាងឈ្មោះមហាលក្តាដែលមានតម្លៃ27កោដ្ឋកហបណៈដើម្បីសាងវត្តពពារាមនេះថ្វាយព្រះពុទ្ធពេលនាងវិសាខាបានសាងវត្តពពារាមរួចស្រេចហើយនាងកើតមានសេចក្តីសប្បាយរីករាយនៅក្នុងចិត្តឥតឧបមានាងបានដើរឧទាននិគេថាជុំវិញព្រះវិហាររបស់នាងកាលពួកភិក្ខុទាំងឡាយបានឃើញនាងធ្វើដូច្នោះក៏នាំគ្នាទៅក្រាបទូលដល់ព្រះដ៏មានព្រះភិក្ខុថាបបិទ្ធព្រះអង្គដ៏ចម្រើននាងវិសាខាដើររំច្រៀងលេងនៅជុំវិញព្រះវិហារតែម្នាក់ឯងព្រះសាស្តាទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយនាងវិសាខាបានដើរឧទានយ៉ាងនេះព្រោះនាងបានឃើញនៅសេចក្តីប្រាថ្នារបស់នាងបានសម្រេចបរិបូរហើយហើយទ្រង់ត្រាស់ជាគាថាយ៉ាងនេះថានាយមាលិកាគឺនាយក្រងផ្កាគប្បីធ្វើកំរងផ្កាឲ្យបានច្រើនអំពីគំនរផ្កាយ៉ាងណាមិញបុគ្គលដែលមានសេចក្តីស្លាប់ជាធម្មតាគប្បីធ្វើកុសលឲ្យបានច្រើនក៏យ៉ាងនោះដែរមានរឿងសំខាន់2យ៉ាងដែលបានសម្រេចឡើងនៅពេលប្រជុំកងធរនៅក្នុងវិសាខាសាលារបស់នាងរឿងទី1គឺការសម្រេចថាឲ្យព្រះអនន្តធ្វើជាពុទ្ធុបត្ថាជំនិតផ្ទាល់របស់ព្រះពុទ្ធនិងរឿងទី2គឺការសម្រេចថាព្រះពុទ្ធត្រូវតែត្រឡប់ទៅគង់ចាំព្រះវស្សាជារៀងរាល់ឆ្នាំនៅវត្តចេតពុននាក្រុងសាវត្ថីព្រះសារីបុត្របានប្រគេនយោបល់និងសរសើរដល់គុណសម្បត្តិរបស់ព្រះអនន្តថាមនាលភិក្ខុទាំងឡាយក្នុងចំណោមយើងទាំងអស់គ្នាមានតែព្រះអនន្តទេដែលព្រះអង្គមានទេពកោសលក្នុងការចងចាំនៅពុទ្ធវចនៈនៅពេលដែលព្រះពុទ្ធទ្រង់សម្ដែងធម៌ទេសនាព្រះអង្គអាចសូត្រនៅពុទ្ធវចនៈសារឡើងវិញដោយឥតមានរំលងពាក្យមួយម៉ាត់ណាឡើយបើព្រះអនន្តបានបំរើជាឧបត្ថម្ភផ្ទាល់ព្រះសាស្តា
ព្រះអង្គអាចចាប់នៅព្រះធរដែលប្រព្រឹត្តទូនៀនទាំងអស់បានទោះបីជានៅក្នុងពេលសម្ដែងព្រះធម្មទេសនាធំក្តីឬតូចក្តីក្នុងរយៈ20ឆ្នាំកន្លងមកនេះយើងបានបាត់បង់ធម៌ជាច្រើនដែលព្រះសាសនាលោកបានសម្ដែងរួចហើយព្រះអនន្តដ៏ចម្រើនក្នុងនាមភិក្ខុទាំងឡាយនិងក្នុងនាមមនុស្សចំនួនក្រោយទៀតខ្ញុំព្រះករុណាសូមព្រះអង្គមេត្តាទទួលនៅមុខតំណែងជាឧបត្ថម្ភផ្ទាល់របស់ព្រះដ៏មានព្រះភាកចាប់តាំងអំពីថ្ងៃនេះតទៅភិក្ខុទាំងឡាយក៏បញ្ចេញមតិគាំទ្រនៅសំណូមពររបស់ព្រះសារីបុត្រព្រះអានន្ទបង្ហាញឲ្យឃើញថាមានការស្ទាក់ស្ទើរនៅក្នុងចិត្តទើបព្រះអង្គឆ្លើយតបថាបបិទ្ធព្រះសារីបុត្រខ្ញុំករុណាបានសង្កេតឃើញមានបញ្ហាមួយចំនួនខ្ញុំករុណាមិនច្បាស់ថាព្រះពុទ្ធសពព្រះហឫទ័យទទួលយកខ្ញុំករុណាជាឧបត្ថម្ភរបស់ព្រះអង្គទេព្រះសាសនាមិនដែលយកប្រតិយទុកដាក់ចំពោះសមាជិកនៃសក្កយត្រកូលប៉ុន្មានទេសូម្បីតែព្រះនាងបច្ចាបតីកោតមីដែលត្រូវជាព្រះមាតុច្ឆាផ្ទាល់របស់ព្រះអង្គក៏ព្រះអង្គតឹងរឹងនិងទុកដោយឡែកដែររាហុលក៏មិនដែលសឹងនៅក្នុងកុដិជាមួយឬចែកចង្ហាន់ជាមួយព្រះអង្គដែរខ្ញុំករុណាខ្លាចក្រែងប្រសិនបើខ្ញុំករុណាទទួលនៅមុខតំណែងជាឧបត្ថម្ភរបស់ព្រះអង្គទៅធ្វើឲ្យអបុសោខ្លះអាចចោទប្រកាន់ខ្ញុំព្រះករុណាថាជាអ្នកប្រើនីតិរបស់ខ្លួនដើម្បីសម្រេចកិច្ចការអ្វីៗស្រេចតែចិត្តអបុសោខ្លះទៀតអាចចោទប្រកាន់ខ្ញុំករុណាថាជាអ្នកនាំយកកំហុសរបស់គេទៅបង្គំទូលចំពោះព្រះពុទ្ធដើម្បីព្រះអង្គធ្វើការកែប្រែដល់រូបគេព្រះអានន្ទសម្លឹងទៅកាន់ព្រះសារីបុត្ររួចហើយក៏មានព្រះពុទ្ធដីកាថាបបិទ្ធអវុសោសារីបុត្រព្រះពុទ្ធទ្រង់ទុកព្រះទ័យដល់អវុសោខ្លាំងណាស់ពីព្រោះអវុសោជាអ្នកប៉ិនប្រសប់នឹងមានប្រាជ្ញាវៀងវៃជាងគេនៅក្នុងបណ្ដាពួកយើងរាល់គ្នាអវុសោជាអ្នកបង្កើតឲ្យមានកម្មវិធីសិក្សានិងគណៈនេះឡើងនេះគឺជាធម្មជាតិមួយដែលប្រពុតផ្ញើសេចក្តីទុកចិត្តទាំងស្រុងចំពោះអវុសោហេតុដូច្នេះហើយបានជាអវុសោខ្លះនាំគ្នាច្រណែននិន្ទានឹងព្រះអង្គសូម្បីតែប្រពុតបានសន្ទនាជាមួយភិក្ខុសង្ឃជាច្រើនមុននឹងព្រះអង្គសម្រេចកិច្ចការអ្វីមួយក៏ដោយក៏នៅមានអវុសោខ្លះតវ៉ាថាព្រះសារីបុត្រសម្រេចកិច្ចការនោះតែមួយអង្គឯងមិនបង្គំទូលសួរព្រះពុទ្ធផងការចោទប្រកាន់ទាំងនោះគួរឲ្យអស់សំណើចណាស់ប៉ុន្តែមកពីការយល់ច្រឡំបែបនេះហើយដែលធ្វើខ្ញុំករុណាប្រកែកចំពោះឋានៈជាពុទ្ធុបត្ថានេះព្រះសារីបុត្រញញឹមខ្ញុំករុណាឥតមានភ័យខ្លាចចំពោះការច្រណែនអំពីអវសោណាដែលគ្រាន់តែមានការយល់ច្រឡំមួយផ្លែតនោះទេខ្ញុំករុណាមានជំនឿថាយើងម្នាក់ៗត្រូវតែហ៊ានធ្វើនៅអ្វីដែលយើងយល់ថាត្រូវតែកែប្រែនិងមានប្រយោជន៍ដោយគ្មានគិតអំពីអ្វីដែលគេនិយាយតែដៀលនោះឡើយមនាលអវសោអានន្ទយើងទាំងអស់គ្នាដឹងថាអវុសោជាមនុស្សមានការប្រុងប្រយ័ត្ននិងយកចិត្តទុកដាក់នៅក្នុងកិច្ចការរបស់ខ្លួនជាទីបំផុត
សូមអវសោទទួលយកនៅមុខដំណែងនេះទៅប្រសិនបើអវសោមិនទទួលទេនោះព្រះធម៌ពិតជាពុំអាចរីកចម្រើនទាំងនៅក្នុងចំនួននេះទាំងនៅចំនួនក្រោយទៀតផងព្រះអនន្តគង់នៅស្ងៀមដោយមានប្រតិស្ទាក់ស្ទើររួចហើយក៏មានពុទ្ធដីកាថាបបិទ្ធព្រះសារីបុត្រខ្ញុំករុណាសុខចិត្តទទួលយកដំណែងនេះប៉ុន្តែខ្ញុំករុណាសូមសំណូមពរព្រះដ៏មានព្រះភិក្ខជាម្ចាស់ដូចតទៅទី1សូមព្រះពុទ្ធកុំឲ្យស្បង់ជ័យពររបស់ព្រះអង្គមកខ្ញុំករុណាទី2សូមព្រះពុទ្ធកុំឆាន់ចង្ហាន់ចូលជាមួយនឹងខ្ញុំករុណាទី3សូមព្រះពុទ្ធកុំអនុញ្ញាតខ្ញុំករុណាគង់នៅក្នុងកុដិជាមួយព្រះអង្គទី4សូមព្រះពុទ្ធកុំយកខ្ញុំករុណាទៅជាមួយពេលឆាន់តាមផ្ទះក្រហស្ថទី5បើខ្ញុំករុណាត្រូវក្រហស្ថនិមន្តឆាន់សូមកុំបានទៅជាមួយនឹងព្រះពុទ្ធទី6សូមព្រះពុទ្ធអនុញ្ញាតឲ្យខ្ញុំករុណាមានសិទ្ធិនៅក្នុងការទទួលនិងការប្រកែកចំពោះជួនណាដែលមកសុំធ្វើសាវនាការជាមួយនឹងព្រះអង្គទី7សូមព្រះពុទ្ធអនុញ្ញាតឆ្លើយនៅសំណួរធម៌ដែលខ្ញុំករុណាបានស្ដាប់ហើយប៉ុន្តែពុំសូវយល់ច្បាស់លាស់ទី8សូមព្រះពុទ្ធសម្ដែងសារឡើងវិញនៅព្រះធម្មទេសនាដែលព្រះអង្គបានសម្ដែងរួចហើយពេលដែលខ្ញុំករុណាមិនបានទៅចូលរួមព្រះថេរៈឧបាលិបានប្រគេនយោបល់ថាលក្ខខណ្ឌទាំងឡាយរបស់ព្រះអានន្ទហាក់ដូចជាសមរម្យច្រើនហើយហើយព្រះសាសនានិងសពប្រតិយយល់ព្រមជាពំខានប៉ុន្តែទោះជាយ៉ាងណាក៏ខ្ញុំករុណាមិនយល់ស្របនៅក្នុងសំណូមពរទី4ប្រសិនបើព្រះអានន្ទមិននិមន្តទៅឆាន់នៅផ្ទះអ្នកស្រុកជាមួយនឹងព្រះពុទ្ធទេតើធ្វើយ៉ាងណាព្រះអង្គនឹងអាចដឹងរឿងរ៉ាវដែលព្រះពុទ្ធបានសម្ដែងទៅកាន់ឧបាសកនិងឧបាសិកាដើម្បីឲ្យយើងទាំងអស់គ្នាបានទទួលប្រយោជន៍នៅបច្ចុប្បន្ននេះនិងទៅអនាគតផងនោះខ្ញុំករុណាសូមជូនយោបល់ផងថាពេលណាក៏ដោយឲ្យតែអ្នកស្រុកនិមន្តព្រះពុទ្ធទៅឆាន់នៅឯផ្ទះរបស់គេព្រះអង្គអាចយកភិក្ខុមួយអង្គផ្សេងទៀតទៅជាមួយក៏បានដើម្បីបន្ថែមលើព្រះអានន្ទធ្វើរបៀបនេះគ្មានអ្នកណាម្នាក់ហ៊ានចោទប្រកាន់ថាព្រះអានន្ទទទួលការកាន់ជើងអំពីព្រះពុទ្ធជាម្ចាស់ឡើយព្រះអានន្ទក៏ឆ្លើយថាមនាលអវសោខ្ញុំករុណាមិនដែលគិតថាការប្រគេនយោបល់បែបព្រះអង្គនេះជាការល្អទេតើធ្វើយ៉ាងម៉េចដែរបើឧបាសកនិងឧបាសិកាគេពេញចិត្តចង់ប្រគេនចង្ហាន់ចំពោះតែភិក្ខុ2អង្គនោះព្រះថេរឧបាលិក៏ឆ្លើយសោកសម្ដីថាបើអញ្ចឹងព្រះពុទ្ធនិងព្រះអង្គទាំងពីរព្រះអង្គត្រូវតែសពប្រតិឆានតិចតិចទៅបានហើយភិក្ខុទាំងឡាយទប់មិនបានក៏ផ្ទុះសំណើចគិលឡើងគ្រប់ព្រះអង្គដឹងថាបញ្ហាជ្រើសរើសពុទ្ធុបដ្ឋៈនៅពេលនេះត្រូវបានដោះស្រាយរួចហើយចំពោះរឿងទី2ដែលថាចង់ឲ្យព្រះសាសនាគង់ចាំវស្សានៅវត្តចេតពុននគរក្រុងសាវត្ថីជារៀងរហូតនោះក៏បានទទួលការយល់ព្រមទាំងស្រុងអំពីអង្គសន្និបាតដែរព្រះសមណគោតមបរមសាសនា
ទ្រង់សពព្រះហឫទ័យចំពោះសំណុំពរទាំងពីរដែលអង្គសន្និបាតបានស្នើសុំនោះហើយចប់ជំពូកទី45